បើយើងនិយាយអំពីប្រេនយានយន្តរបស់អាល្លឺម៉ង់ដែលមានទាំងប្រណិតភាព កម្លាំងម៉ាស៊ីនមិនធម្មតានិងប៉ុណ្ណាដោយជ្រូក Angry Bird នោះយើងនឹងនឹកឃើញដល់ BMW មិនខាននោះទេតែសម្រាប់វីដេអូថ្ងៃនេះគឺយើងមិននិយាយអំពី BMW ដែល Sugar Daddy ចូលចិត្តជិះនោះទេគឺយើងនឹងមកនិយាយអំពី BMW ដែលកើតចេញពីផ្លូវប្រណាំងគឺ BMW M ថ្មីនេះ BMW M បានបញ្ចេញនៅ BMW M3 និង BMW M4 ហើយក៏ជាលើកដំបូងដែរដែល BMW M បានបញ្ចេញនៅ យានយន្តកង់ 2 នោះគឺ M1000RR ដែលហៅខ្លីថា MRR BMW M1000RR វាគឺជាម៉ូតូ Model M ដំបូងគេបង្អស់របស់ BMW Motorrad ដែលអភិវឌ្ឍចេញពីម៉ូតូ BMW S1000RR ដោយគ្រាន់តែវាបានបំពាក់មកជាមួយនឹងម៉ាស៊ីនថ្មីដែលមានកម្លាំងខ្លាំងជាង Camry 2008 ទៅទៀត You win ការសម្រកទម្ងន់ឲ្យនៅសល់ត្រឹមតែ 192 គីឡូ បូកជាមួយនឹងប្រព័ន្ធបូមប្រាំងនិង aerodynamic ដែល design ជាពិសេសសម្រាប់បង្កើនសមត្ថភាពលើផ្លូវប្រណាំង ហើយយើងនឹងនិយាយអំពីវាក្នុងវីដេអូនេះសម្រាប់ម៉ាស៊ីនដែលបំពាក់នៅលើ MRR គឺជាម៉ាស៊ីនដែលអភិវឌ្ឍចេញពីម៉ាស៊ីន RR ប្រើប្រាស់សម្រាប់ការប្រណាំងដែលម៉ាស៊ីនចំណុះ 999cc ពី ស្តុង 4 តម្រៀបជាជួរនេះអាចផលិតបានកម្លាំងរហូតដល់ 212សេស នៅ 14500 rpm លើស BMW S1000RR ធម្មតា 5 សេស 5សេះស្ដាប់មើលទៅតិចមែនតែសម្រាប់ការបង្កើនកម្លាំងនៅលើម៉ាស៊ីនដែលខ្លាំងស្រាប់ហើយមិនមែនជារឿងងាយស្រួលនោះទេដូចនេះហើយទើបបច្ចេកវិទ្យាថ្មីៗជាច្រើនត្រូវបានយកមកប្រើប្រាស់នៅលើម៉ាស៊ីននេះដែលដំបូងគេនោះគឺ Touring Ford Piston ផលិតដោយអ្នកជំនាញផលិតគ្រឿងបង្គុំសម្រាប់ Formula 1 របស់ Ferrari Male Ford Piston ដែលមានក្រវ៉ាត់តែ 2 ប៉ុណ្ណោះខុសពីម៉ូតូយើងធម្មតាដែលមានក្រវ៉ាត់ 3 Ford Piston គឺជាពីស្តុងដែលកើតចេញពីការសង្កត់ពុំឲ្យចេញរូបរាងខុសពីពីស្តុងយើងធម្មតាខេស Piston ដែលកើតចេញពីការចាក់ពុំសម្រាប់អត្ថប្រយោជន៍របស់ Ford Piston វិញគឺវាធន់និងរឹងមាំដោយសារតែសាច់លោហៈមានសភាពហាប់ណែនជាងការចាក់ពុំ ចំណែកក្រវ៉ាត់ដែលមានតែ 2 តិចជាងម៉ូតូធម្មតាមួយនោះគឺវាមិនត្រឹមតែជួយកាត់បន្ថយការកកិតនោះទេវាថែមទាំងជួយកាត់បន្ថយទម្ងន់បានរហូតទៅដល់ 12 ក្រាមទៀតផងក្នុងពីស្តុងមួយអញ្ចឹង 4ពីស្តុងសរុបទៅវាជួយបាន 48 ក្រាមដែរហើយបើចង់ដឹងថា 48 ក្រាមធ្ងន់ប៉ុណ្ណានោះនេះគឺជាស្ករសដែលម៉ែខ្ញុំទើបទិញមកពីផ្សារវាមានទម្ងន់ 500 ក្រាម 48 ក្រាមស្រាលជាងនឹង 10 ដង វាតិចមែនតែនៅក្នុងយានយន្តប្រណាំងឲ្យតែស្រាលបានតែ 1 ក្រាមនោះក៏គេរាប់យកដែរបច្ចេកវិទ្យាដែលប្រើប្រាស់សម្រាប់ធ្វើឲ្យម៉ាស៊ីនថ្មីនេះបង្កើនកម្លាំងខ្លាំងជាងមុននោះគឺ intake port ដែលបន្ស៊ីដោយម៉ាស៊ីននិងបច្ចេកវិទ្យា system ប្រើប្រាស់សម្រាប់គ្រប់គ្រងរយៈពេលបិទបើកស៊ុបប៉ាប់និងកម្ពស់ស៊ុបប៉ាប់ intake port ច្រកសម្រាប់ខ្យល់ចូលម៉ាស៊ីនត្រូវបាន design ជាថ្មីជាមួយនឹងការបន្ស៊ីដោយម៉ាស៊ីនដែលធ្វើឲ្យវាកាន់តែសក្រិតតាមខ្នាតនិងមានផ្ទៃរលោងដែលជំរុញដល់លំហូរខ្យល់ចូលក្នុងម៉ាស៊ីនឲ្យកាន់តែល្អព្រោះដោយដែលយើងបានដឹងហើយថាបើ កាលណាមានខ្យល់ច្រើនជាងមុនវាអាចដុតសាំងបានច្រើនជាងមុនពេលចំហេះច្រើនជាងមុនកម្លាំងក៏ច្រើនជាងមុន More air and gas into the cylinder more power លើសពីនេះទៅទៀត BMW M1000RR ក៏បានបំពាក់មកជាមួយនឹងបច្ចេកវិទ្យា BMW System ដែលបច្ចេកវិទ្យានេះប្រើសម្រាប់ផ្លាស់ប្ដូរនៅរយៈពេលបិទបើកស៊ុបប៉ាប់និងកម្ពស់ស៊ុបប៉ាប់តាមលក្ខណៈរបស់ម៉ាស៊ីនយើងដែលវាអាចបង្កើនឬបន្ថយនៅបរិមាណខ្យល់ចូលម៉ាស៊ីនរបស់យើងធ្វើឲ្យម៉ាស៊ីនរបស់យើងកើនឡើងកម្លាំងភ្លាមៗកើនឡើងនៅកម្លាំងថកទោះបីជានៅ RPM ទាបក៏ដោយនឹងធ្វើឲ្យទិន្នផលរបស់ម៉ាស៊ីនយើងខ្ពស់មានន័យថា អស់សាំងតិចបានកម្លាំងច្រើនជាងមុនសម្រាប់បច្ចេកវិទ្យាទី 3 នោះគឺស៊ុបប៉ាប់ទីតាញ៉ូមនិងរ៉កខើអាមថ្មីដែលមានរូបរាងតូចជាងមុននិងស្រាលជាងមុន 6% សម្រាប់ M1000RR ស៊ុបប៉ាប់ ទាំង 4 ដែលស្ថិតនៅតាមស៊ីឡាំងនីមួយៗគឺសុទ្ធតែបំពាក់មកជាមួយនឹងស៊ុបប៉ាប់ Halo Trail ស៊ុបប៉ាប់ដែលចោះប្រហោងក្នុងផលិតចេញពីទីតាញ៉ូមដែលមានទម្ងន់ស្រាលហើយ Halo Trail សម្រាប់អត្ថប្រយោជន៍របស់វានោះគឺវាស្រាលដោយសារតែវាប្រហោងក្នុងនិងមានការបន្ទេកម្ដៅល្អជាងស៊ុបប៉ាប់យើងធម្មតា Rocker Arm ក៏ត្រូវបាន design ជាថ្មីដែលមានទំហំតូចជាងមុន 1.5 មីលីម៉ែត្រ ដែលធ្វើឲ្យវាស្រាលជាងមុនរហូតដល់ 6% ដោយសារតែ Rocker Arm ថ្មីនេះបានភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា DLC Coating Diamond Like Carbon ដែលធ្វើឲ្យផ្ទៃរបស់ Rocker Arm យើងរឹងមាំប្រហាក់ប្រហែលនឹងពេជ្រដែរ ដោយសារតែវាបានស្រោបមកជាមួយនឹងអាតូមរបស់កាបូន សម្រាប់បច្ចេកវិទ្យាទី 4 នោះគឺដងប៊ីយ៉ែលទីតាញ៉ូមដែលវែងជាងមុននិងស្រាលជាងមុនផលិតដោយអ្នកជំនាញផលិតគ្រឿងបង្គុំសម្រាប់ការប្រណាំងនិងយានអវកាស Pancall ខុសពីម៉ាស៊ីន S1000RR ដែលប្រើប្រាស់នៅដងប៊ីយ៉ែលផលិតពីដែកដងប៊ីយ៉ែលទាំង 4 ដែលប្រើប្រាស់នៅក្នុង M1000RR គឺជាដងប៊ីយ៉ែលទីតាញ៉ូមផលិតដោយអ្នកជំនាញផលិតគ្រឿងបង្គុំសម្រាប់ការប្រណាំងនិងយានអវកាសរបស់ Australia Pancall ដងវិយ៉ែលថ្មីនេះមានប្រវែងវែងជាងដងវិយ៉ែលដែលបំពាក់នៅ S1000RR 2 មីលីម៉ែត្រ គុណសម្បត្តិរបស់ដងវិយ៉ែលវែងនោះគឺវាបានកាត់បន្ថយនៅ lateral force ដែលកើតមាននៅលើពីស្តុងនិងជញ្ជាំងស៊ីឡាំងដែលវាជួយកាត់បន្ថយនៅការកកិតនិងបន្ទុកដែលកើតមាននៅលើគ្រឿងបង្គុំ Dong Biel Titanium MRR មាន ទម្ងន់ ស្រាលជាង Dong Biel នៅ SRR 85 ក្រាម ស្រប ទៅ 4 នឹង 340 ក្រាម ដែរ ដោយសារតែ ទាំង ពី ស្តង់ Biel Super របស់ M1000RR គឺ សុទ្ធតែ ផលិត ចេញ ពី វត្ថុធាតុ ដើម ដែល មាន តម្លៃ ថ្លៃ ទម្ងន់ ស្រាល និង រឹងមាំ បូក ជាមួយ នឹង ការ ផលិត ដោយ ប្រើប្រាស់ នៅ បច្ចេក វិទ្យា ទំនើប អញ្ចឹង ហើយ ទើប ម៉ាស៊ីន របស់ M1000RR អាច រោ បាន រហូត ទៅ ដល់ 15100 RPM លើស S1000RR 500 RPM ទម្ងន់និងកម្លាំងពិតជាសំខាន់ណាស់សម្រាប់ MRR អញ្ចឹងហើយទើប ស៊ីម៉ាំង ទីតាញ៉ូម របស់ អាក្រាពូវិច ដែលស្រាលជាង S1000RR 3.7 គីឡូ ត្រូវបានបំពាក់មក ពី រោងចក្រ ឲ្យហើយតែម្ដង ព្រោះថា ស៊ីម៉ាំង ស៊ីន មិន ដែលត្រូវចិត្តម្ចាស់ ម៉ូតូម្ដង នោះ ទេ aerodynamic បាននិយាយអំពី aerodynamic វិញវាដើរតួយ៉ាងសំខាន់ក្នុងម៉ូតូមួយនេះ អញ្ចឹងហើយទើបវាបានបំពាក់មកជាមួយនឹងកបាំងខ្យល់ថ្មី ដែលខ្ពស់ជាងមុន ក៏ដូចជាស្លាប 2 ខាងមុខ ដែលផលិតចេញអំពី carbon fiber បំពាក់មកពីរោងចក្រស្រាប់តែម្ដង M1000RR មានទម្ងន់ត្រឹមតែ 192 គីឡូ តែប៉ុណ្ណោះ បូកជាមួយនឹងកម្លាំងរបស់វា ដែលមានរហូតដល់ 212 សេស នោះគឺវាមាន power to weight ratio ច្រើនជាង Koenigsegg 1 ទៅទៀត ការដែលធ្វើឲ្យម៉ូតូ ដែលមានទម្ងន់ស្រាល និងកម្លាំងរហូតដល់ 212 សេស ដែលមានល្បឿនលឿន នៅអឹបជាមួយផ្លូវ មិនថាពេលបើកផ្លូវត្រង់ ឬក៏ពេលcorner នោះ មិនមែនជារឿងងាយស្រួលនោះទេ អញ្ចឹងហើយទើបស្លាប 2 នៅខាងមុខ M-Winglet ដែលផលិតចេញពី carbon fiber គឺត្រូវបានប្រើសម្រាប់បង្កើនកម្លាំងសង្កត់ aerodynamic downforce នៅកង់ខាងមុខ ដែលវាជួយសង្កត់កង់ខាងមុខ ការពារការហើបកង់នៅពេលដែលយើងបង្កើនល្បឿន នៅពេលដែលម៉ូតូរបស់យើងហើបកង់មុខ វានឹងផ្ដល់សញ្ញាទៅ traction control របស់យើង ហើយ traction control នឹងធ្វើការកាត់បន្ថយកម្លាំងម៉ាស៊ីនរបស់យើង ដើម្បីកុំឲ្យម៉ូតូរបស់យើងហើបកង់មុខទៀត អញ្ចឹងហើយវាធ្វើឲ្យការបង្កើនល្បឿនរបស់យើង មិនសូវជា smooth ប៉ុន្មាននោះទេ ស្លាបរបស់ BMW M1000RR មិនអាចផលិតកម្លាំងសង្កត់ downforce បានច្រើនដូចជា ស្លាបរបស់ V4 Super Lecturer នោះទេ ដោយសារតែ M1000RR គឺជាម៉ូតូសម្រាប់យុទ្ធកាយឆ្នៃក្នុងការប្រណាំង អញ្ចឹងហើយការ design មិនអាចឲ្យលើសការកំណត់បាននោះទេ ព្រោះថានៅពេលប្រណាំង វាអាចបង្ដាលឲ្យមានគ្រោះថ្នាក់ដល់អ្នកបើកបរដទៃទៀតតែក៏មិនអន់ពេកនោះដែរ ទោះបីជាមិនធ្ងន់ដល់ គីឡូ របស់ OnMap ដោយ aerodynamic downforce នៅលើ V4 Super Lecturer ក្ដីក៏ M1000RR អាចបង្កើនកម្លាំងសង្កត់ សរុបបាន 13.4 គីឡូ ឲ្យកង់ខាងមុខដែរ នៅល្បឿន 300 គីឡូម៉ែត្រ ក្នុង 1 ម៉ោង ទម្ងន់ប៉ុណ្នេះស្រាលជាង គីឡូ របស់ OnMap នោះទេ អញ្ចឹងបើសង្សារកម្លាំងរបស់យើងឲ្យយើងដឹកដើរលេងនោះ យល់ល្អជីផាសអេប វិញទៅ បើមិនអញ្ចឹងទេ ច្បាស់ជាហោះកង់មុខមិនខានទេ Frank M ជាលើកដំបូងដែលបំពាក់នៅលើម៉ូតូសម្រាប់ Frank M Performance គឺយើងធ្លាប់ឃើញតែបំពាក់នៅលើរថយន្តនោះទេតែនេះគឺជាលើកដំបូងហើយដែលយើងបានឃើញ Frank M ពណ៌ខៀវបំពាក់នៅលើម៉ូតូ ដែលផលិតមកដោយ Nissin ប្រើប្រាស់នៅបទពិសោធន៍ដែល BMW បានមកពីការប្រណាំង Superbike World Championship ដែលវាធ្វើឲ្យ Frank M Performance 4 ពីស្តង់មួយនេះ មានទម្ងន់ស្រាលជាង Frank នៅ S1000RR 60 ក្រាម ក្នុងមួយ caliper Carbon Fiber ដែលជារូបធាតុដែលធ្លាប់តែប្រើប្រាស់ក្នុងយានអវកាសក៏ត្រូវធ្លាក់ខ្លួនមកផលិតជាកង់សម្រាប់ M1000RR ដែរ រូបធាតុដែលល្បីឈ្មោះតាមរយៈទម្ងន់ស្រាល និងរបងរបស់វា ដោយសារតែជាប់សាច់ឈាមជាមួយពេជ្រនោះ គឺត្រូវឆ្លងកាត់ដំណាក់កាលផលិតដល់ស្មុគស្មាញជាច្រើនដំណាក់កាល ជា autoclave ការបង្កក carbon fiber ដោយប្រើសម្ពាធនិងកម្ដៅដើម្បីឲ្យប្រកាសថាកង់នេះមិនបាក់នៅពេលបើកបរ បើស្ដាប់វីដេអូនេះហើយចាប់អារម្មណ៍លើ M1000RR នោះប្រញាប់កំងទៅតម្លៃចេញពីរោងចក្រត្រឹមតែជាង $30,000 តែប៉ុណ្ណោះដោយមិនបោកពន្ធហើយបើគិតថាប៉ុណ្ណឹងមិនថ្លៃគ្រប់គ្រាន់សម្រាប់យើងជិះនោះទេយើងក៏អាចថែមលុយយក M package ថែមទៀតផងក៏បានដែរ ដែលនៅក្នុង package នោះមានដូចជា rear seat cover MGPS lap trigger សម្រាប់ឲ្យយើងបើកពេលប្រណាំង ច្រវាក់ពណ៌មាស Indurate ដែលកូដនៅ DLC ដោយ rocker arm ដែរ សាក់ស៊ីក្រមេពណ៌ទឹកប្រាក់ ដែលស្រាលជាងសាក់ស៊ីពណ៌ខ្មៅ 220 ក្រាម Ambilight Package ដែលផ្ដល់ឲ្យយើងដូចជា Diaphragm ដៃអមយ៉ា Brake Guard ឈ្នាន់របស់ M Performance និង Engine Spoiler Cover ដែលផលិតចេញពីការប៊ិនស៊ីឡូហៈ ក៏ដូចជា M Carbon Package ដែលផ្ដល់នៅកបាំងផុកគម្របច្រវាក់ ពីញ៉ុង និង Upper Side Fairing ផលិតពី Carbon Fiber ផងដែរ វីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយសូមអរគុណជួបគ្នានៅវីដេអូក្រោយ